បាទសូមការងារគោរពនឹងជម្រាបសួរដល់លោកតាកញ្ញាពុកម៉ែបងប្អូនទាំងអស់គ្នាដែលកំពុងតែទស្សនានៅវីដេអូរបស់ខ្ញុំបាទឥឡូវនេះក្រុមការងាររបស់ខ្ញុំបាទកំពុងតែថតនៅក្នុងស៊ីឌីយ៉ូដែលយើងមករួមជាមួយនឹងការបញ្ចូលសម្លេងបទចម្រៀងមរតកដើមរបស់យើងប៉ុន្តែយើងបញ្ចូលថ្មីដោយសិល្បករសិល្បករនីដែលជាក្រុមការងារតារាអេនធឺតេនមែនរបស់ខ្ញុំបាទនិងតន្ត្រីសម័យយ៉ាងមុនមិនដែរ ចាស់ហើយណាស់មានអារម្មណ៍សុបាយរីមែនតើពូថាបានចូលរួមបទចម្រៀងជាមួយបងច្រើនចាស់ហើយជាពិសេសគឺបទមរតកដើមដែលបងលើកមកជាសារឡើងវិញព្រោះមែនតើចា៎បាទបាទមិនដឹងទេថ្ងៃនេះមានអារម្មណ៍ថារំភើបខ្លាំងហើយសុបាយចិត្តព្រោះអីបានរួមការងារជាមួយបងអញ្ចឹងណាហើយអញ្ចឹងណាតើមានអញ្ចឹងណាណាបាទបាទសូមជួយតចាស់ហើយបានជាបទចម្រៀងដែលជាមរតកដើមនេះពីរួមព្រោះខ្លាំងមែនតើស្រឡាញ់បាទ អត់មានខ្ញុំវិញគឺពិសេសខ្លាំងមែនតើតោះខ្ញុំឃើញសើចហ្មងបាទបាទមិនឃើញសើចបាទកាន់តែពិសេសទៀតនោះគឺបទចម្រៀងមរតកដើមហើយក៏កាន់តែអត់ខ្ចោះនោះគឺការដឹកនាំនៅសេណារីយ៉ូក៏ដូចជាអាយឌីថ្មីថ្មីពោលពេលទៅនេះ ក៏ថានៅក្នុងពេលឥឡូវនេះគឺថាយើងចង់បង្កើតទស្សនវិជ្ជាតាមបែបបងប្អូនបានឃើញហើយបានមានអ្វីដែលប្លែកមិនដែរវឌ្ឍនាបាទពិតជាសប្បាយរីករាយមែនទែនសម្រាប់ខ្ញុំបាទហើយបានបងប្រុសក៏ប្រកបកិត្តិយសជាមួយនឹងធីមតារាអេនធឺតេនមែនហើយសង្ឃឹមថាពុកម៉ែបងប្អូននឹងគ្រប់គ្រងជាមួយនឹងស្នាដៃផលិតនិងដឹកនាំសម្ដែងរបស់បងប្រុសញ៉ែបាទឥឡូវនេះសម្រាប់អ្នកនាងអ៊ុនសិមុំខ្ញុំមិនបាច់សួរគាត់ទេពីព្រោះអី
hay nâng văn rá bình ca chiến dương chắc ca chiến là lời chạm vào dương hay là ca thốt nó khăn khéo nó mấy đáy phục cái đáy nó khăn khéo khóc nì à bỏ mà thế thì chẳng là xong bật đáng xuyên dấu và khóc nì à bà bà tỏ thì tức cái thác khóc nì à phổ ấy chiến là khéo cứ đi thác dương ạ ກັບໄດ້ຈັ່ງນາມາເດປະໄຕວຽນມີອຸປະກອນຈຳນວນວິທາເອໂກອີ່ຈັ່ງອີ່ຈັ່ງນັ້ນນະບາທໍາມະດາກັນໄມໂຄຈຽງທໍາມະດາບາໃຫ້ໄດ້ໄປນັ້ນນີ້ເຈົ້າອັດມີກັນເດໃຫ້ເອົາຖືການສະໄລຍັງປຶດໆອີ່ຈັ່ງບາໃຫ້ອໄວ້ໄດ້ສໍາຄັນຄືຍັງຖອດໃນສິດທິພິພັນກ້າວແລ້ວຢ່າໄປຕະນາບໍລົມຖອດແຂວໄປໄມ່ໄດ້ຈັ່ງມາບໍລົມມາຍົ້ມໃຫ້ຄືຊ່ວງເປັນຈິດນາການດັກນໍາ
ើតែឲ្យតែចប់វិធនឹងមានកម្មវិធីបាទអរគុណប៉ុន្តែឥឡូវនេះខ្ញុំសូមជម្រាបបងប្អូនដែលសាររដូវនេះគឺជារដូវមួយឬក៏សម័យកាលមួយដែលយើងទាំងអស់គ្នាត្រូវតែប្រយ័ត្ននៅគ្រប់សកម្មភាពនៅពេលដែលយើងរួមដំណើរជាមួយនឹងភីមក្រុមការងារពួកយើងទាំងអស់គ្នាក៏ដូចជាយើងរួមដំណើរជាមួយនឹងសមាជិកក្រុមគ្រួសាររបស់យើងដែលសារនៅពេលបច្ចុប្បន្ននេះគឺជំងឺវាយលុកនៅក្នុងពិភពលោករបស់យើងជាពិសេសគឺក្នុងប្រទេសកម្ពុជាទោះបីជានៅក្នុងពេលបច្ចុប្បន្ននេះឥឡូវនេះយើងកាត់បន្ថយស្ទើរតែទាំងស្រុងហើយមិនមានការរីករាលដាលបន្ថែមទេប៉ុន្តែពួកយើងទាំងអស់គ្នាមកធ្វើការជុំគ្នាយ៉ាងម៉េចប៉ុន្តែប្រយ័ត្នមែនទែនបាទមកយើងមានអីគេយើងមានអីបាទទឹកអកលចានេះបាទមានមានហុយចាមិនឡងសេអីគេទេប៉ុន្តែចង់និយាយទៅបងប្អូនថាបាច់រហូតតែការពីរហូតចាទៅຕົកចិត្តសម័យនេះគឺសម័យអត់ຕົកចិត្តគ្នាអត់ຕົកគ្នាទៅវិញទៅមកហើយចង់និយាយប្រាប់បងប្អូនថាដូចជាពួកខ្ញុំទៅធ្វើការនៅថតដាក់ចូលរូបភាពនៅខាងក្រៅអញ្ចឹងគ្រប់ពេលតែកាត់ប្លង់កាត់អីឬក៏ break ហើយពួកយើងត្រូវមានការលាងដៃដែលអផលដែរអីទាំងអស់គ្នាបាទបាទពេលខ្លះទីគាត់ពុលគាត់ពុលទឹកគាត់បាទបងបាញ់រហូតហ្មងបងឯងចាបាទពួកយើងគឺអត់ដែរចោលជាមួយនឹងអាកលទេបាទបាទអត់ដែរចោលនឹងអាកលតែគឺអាសាបាយទៅតើបាយក៏ដែរចោលដែរចាបាយខ្លាំងបាយទៀងមែនតើជួនកាលជំនួសទឹកទៀតបាទញ៉ាំទៀតបាទអរគុណណាស់ដូច្នេះវីដេអូពួកខ្ញុំចង់បង្ហាញជូនបងប្អូនត្រឹមតែប៉ុណ្ណេះទេហើយអ្វីដែលសំខាន់គឺសកម្មភាពទាំងអស់ទាំងការថតនៅបទចម្រៀងនៅខាងក្រៅក៏ដូចជាសកម្មភាព MV ជាច្រើននឹងបង្ហាញជូនបងប្អូននៅពេលឆាប់ឆាប់ខាងមុខនេះគឺយើងត្រៀមបង្ហាញនៅវត្តមាន MV របស់យើងនៅដើមខែ5នេះទៅហើយយើងមានច្រើនបទមែនទែនមានទាំងបទចម្រៀងបែបមនោសញ្ចេតនាបទចម្រៀងបែបប្រជាប្រិយបាទរមវងប្រជាប្រិយក៏ដូចជាបទចម្រៀងបែបជាស្នេហាតាក់តងរបៀបជាកំរងអនុសាវរីយ៍បាទស្នេហាជ្រាលជ្រៅនេះយើងមានទាំងអស់ប៉ុន្តែយើងធ្វើមិនឲ្យខុសប្រពៃណីណាហើយតែជួយចង់និយាយថាយើងយកបទចម្រៀងដែលជាបទចម្រៀងមរណៈដើមនោះយកមកធ្វើឡើងវិញដើម្បីកុំឲ្យបងប្អូនដែលគាត់ឥឡូវនេះដោយសារពេលឥឡូវនេះយើងកាត់បន្ថយការធ្វើដំណើរដើរហើរវែងឆ្ងាយអញ្ចឹងអញ្ចឹងយើងមានរូបភាពមើលហើយប្រុងប្រៀបនិងប្រុងថែរក្សានៅសុខភាពខ្លួនឯងឲ្យបានគ្រប់គ្នាផងដែរ
បាទបាទចង់ក្រោយបាទណាបងកំភ្លេចរងចាំតាមដានទស្សនានៅកម្មវិធីពូខ្ញុំទាំងអស់និយាយបទចម្រៀងពីរូបពីរួចចាហើយបទមរតកដើមច្រើនធ្វើសារឡើងវិញទាំងអស់អញ្ចឹងកំភ្លេចជួយគ្រប់គ្រងផងណាទស្សនិកជនទាំងអស់ចាបាទអរគុណហើយប្រសិនបងប្អូនទាំងអស់គ្នាត្រូវការចង់ដឹងពីសកម្មភាពជាច្រើនដែលបង្ហាញនៅរូបភាពតកតងជាមួយនឹងសកម្មភាពនៃការផលិតនិងខ្សែភាពយន្តកំភ្លេចនៅបទចម្រៀងបាទក៏ដូចជាការផលិតខ្សែភាពយន្តនេះ ខ្សែភាពយន្តខ្នាតខ្លីក៏យើងត្រៀមផលិតដែរឥឡូវនេះយើងមានសេណារីយ៉ូឲ្យត្រៀមផលិតដែរក៏ដូចជាបទចម្រៀងថ្មីៗនៅលើវេទិកានៃការប្រគំតន្ត្រីបងប្អូនអាចចូលទៅក្នុង page របស់តារា entertainment នៅក្នុង page Facebook ក៏ដូចជានៅក្នុង channel YouTube Yam សំអូនរបស់ខ្ញុំបាទផងដែរនោះគ្រប់សកម្មភាពទាំងអស់ដែលខ្ញុំមិនបានជួនមានទាំងក្រុមការងារតន្ត្រីកតន្ត្រីសម័យតន្ត្រីបុរាណសិល្បករសិល្បៈការនីដើម្បីក៏ដូចជាក្រុមការងារបច្ចេកទេសខាងវីដេអូ ដល់នៅរូបភាពត្រជាក់នៃជួនរបស់បងប្អូនផងដែរអញ្ចឹងសូមអរគុណសូមកុំភ្លេចតាមដាននៅដើមខែ5នេះគឺបង្ហាញជួននៅបទចម្រៀងថ្មីៗជួនរបស់បងប្អូនហើយអរគុណ